នេះគឺជាអង្គតើសាគុយអង្គតើនេះភ្ញៀវបានយកឲ្យខ្ញុំជួសជុលហើយអង្គតើនេះដាក់ពេលដាក់ភ្លើងទៅវាចាញ់ភ្លើងទេចឹងទៅមើលការជួសជុលទាំងអស់គ្នាហើយវីដេអូនេះរៀងវែងតិចហើយព្រោះយើងជួសជុលដូរគ្រឿងដូរអីវាយើងមកគ្រឿងវាអស់ចឹងទៅមើលការជួសជុលទាំងអស់គ្នា
នេះគឺជាគ្រឿងថ្មីដែលយើងត្រូវដាក់ចូលវាមានខូចយ៉ូតខូចកង់ដង់និងខូចប៉ែតណាចឹងយើងបញ្ចូលគ្រឿងថ្មីដាក់ចូលទៅដាក់ឲ្យដូចដើមរបស់វាវិញទៅអូខេចឹងយើងបានដាក់គ្រឿងវាចូលអស់ហើយចឹងយើងចាប់ផ្ដើមធ្វើតេស្តវាដែរកັບស្នាប់ដាក់ទាំងហាលและអីចូលវិញយើងធ្វើតេស្តវាមើលថាវាមានភ្លើងវិញអត់យើងបានដូរគ្រឿងថ្មីរួចរាល់អស់ហើយទៅដល់ភ្លើងសាកមើលនេះគឺវាមានភ្លើងវិញហើយគឺយើងបានចូលដូរមានភ្លើងវិញអស់ហើយចឹងយើងវាស់ភ្លើងទៅវាអាគុយទៀតថាវាមានភ្លើងទៅអាគុយដើម្បីសាកអាគុយថាអត់មានភ្លើងមកទេគឺសាកអាគុយអត់ចូលទេចឹងយើងធ្វើការវាស់មើលអូខេអត់អីទេមានភ្លើងមកគ្រប់បើថាយើងវាស់អត់មានភ្លើងទេគឺវាអត់សាកទេចឹងភ្លើងវាគ្រប់អស់ហើយវីដេអូនេះខ្ញុំក៏មានតែប៉ុណ្្នឹងដែរបងសូមបងប្អូនជួយ like ជួយ subscribe និងជួយចែករំលែកផងសូមអរគុណ